bà mà đó trăng chùm đó cả đá đó món lục tu rồi đang bốc trong này đang món bà bốc trong này đang măng tiền to nào đâu này mà tao này ai ăn mua mà tiền tiền lục tu thôn đá lục tu rồi bốc mấy cho ai đây thằng ឧបធម្មដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកហ្គាសផ្កាយមាសមានលោកហ្គាសនិងចង្ក្រានហ្គាសគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធីបាទអាញាតគោរពជំរាបសួរដល់ប្រិមិត្តដែលនិយមទស្សនារកការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន The Time News ខ្ញុំបាទបុតរួមទាំងក្រុមការងារកំពុងមានវត្តមាននៅតាមបណ្ដោយផ្លូវ315ដែលស្ថិតនៅក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញដែលមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូកង់3ឥណ្ឌាជាមួយនឹងម៉ូតូត្រីមសង់បណ្ដាលឲ្យមនុស្សម្នាក់រងរបួសធ្ងន់ផងដែរប្រិមិត្តបាទហើយត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមភ្លាមផងដែរបាទហើយចំណែកឲ្យម៉ូតូកង់3ឥណ្ឌាគឺបាទកន្លាប់តែម្ដងប្រិមិត្តបាទកន្លាប់តែម្ដងបាទហើយយើងបាទចាំទៅមើលសួរបាទទិសដៅរវាងភាគីទាំងពីរតើគាត់ទៅធ្វើដំណើរពីណាមកណាប្រិមិត្តបាទហើយម៉ូតូកង់3ឥណ្ឌានេះកន្លាប់នៅកណ្ដាលផ្លូវតែម្ដងបាទហើយដែលម៉ូតូកង់បែនឌីនេះដែលពាក់ផ្លាកលេខភ្នំពេញ 1HF85-04 បាទភ្នំពេញ 1HF85-04 ហើយចំណែកឲ្យម៉ូតូត្រីមសង់បាទសេរីឆ្នាំ2017ប្រិមិត្តបាទសេរីឆ្នាំ2017ដែលពាក់ផ្លាកលេខត្បូងឃ្មុំ 1E89-48 បាទនឹង48បាទរងការខូចខាតបាទធ្ងន់ធ្ងរដែរប្រិមិត្តបាទលោកពូជាម្ចាស់កង់3មែនលោកពូបាទលោកពូមុនរវងធ្វើដំណើរពីណាមកដែរខ្ញុំមកពីណោអូអឺហើយម៉ូតូក៏នៅខាងហ្នឹងបាទបាទបាទហើយណៃមើលបងបាទតែអញ្ចឹងឯងបុកដល់ចង់វល់តមកជុំ3បាទមកដល់ត្រង់ចំណុចកណ្ដាលហ្នឹងហ្មងលោកពូហ្នឹងបុកចំតែហ្នឹងហ្មងអូបាទបាទអីម៉ូតូធ្វើដំណើរប្រហែលអ្នកដែរលោកពូម៉ូតូអ្នកឯងអត់មួយម៉ាត់ទៀតទៀតអើរបួសធ្ងន់ដែរលោកពូហ៎គាត់បីក៏អត់ដែរទេបាទហើយកង់3លោកពូធ្វើដំណើរម្នាក់ឯងដែរទេបាទម្នាក់ឯងបាទអូនេះដំណើរបើមានភ្ញៀវហ៎ប៉ះពាល់ភ្ញៀវទៀតបាទភ្លើងខៀវខ្ញុំហ្នឹងខ្ញុំមកគាត់ជិះមានតែដល់ហ្នឹងយើអូចាំលោកពូភ្លើងខៀវហើយខាងម៉ូតូភ្លើងក្រហមបាទហើយឥឡូវខាងម៉ូតូមានតំណាងគាត់មកឯងលោកពូអាយសម្រាប់ការចរចាដោះស្រាយយ៉ាងម៉េចដែរលោកពូមានបងស្រីជនរងគ្រោះចាំដោះស្រាយបន្តែមានជាបបាទបាទជួយទៅលើបាទអបាទអរអរគុណលោកពូបាទអរគុណច្រើនគេមាននេះតាមតើកាមេរ៉ាគេបាទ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 លោកពូបាទបាទប្រិមិត្តនេះជាការបញ្ជាក់របស់លោកពូបាទបាទដែលកាថែតវងម៉ូតូកង់3ឥណ្ឌាធ្វើដំណើរតាមបណ្ដោយផ្លូវ566បាទពីកើតមកលិចហើយចំណែកឲ្យម៉ូតូត្រីមសង់បាទហើយធ្វើដំណើរតាមបណ្ដោយផ្លូវ315បាទហើយលូមកដល់ត្រង់ចំណុចផ្លូវបំបីស្តុបជា4បាទខាងម៉ូតូពីត្បូងមកជើងប្រិមិត្តបាទហើយលូមកដល់ត្រង់ចំណោចចំណុចស្តុបបំបីជា4បាទស្តុបអតិភិបខាងម៉ូតូកង់3ឥណ្ឌាប្រិមិត្តបាទនេះតាមការបញ្ជាក់របស់បងប្រុសដែលគាត់បានបើកម៉ូតូកង់3ឥណ្ឌានេះបាទហើយខាងម៉ូតូត្រីមបាទគឺស្តុបក្រហមបាទហើយចឹងគាត់មិនបានឈប់ស្តុបបាទហើយគាត់បើកបោក្នុងស្ថានភាពបឿនលឿនដែរហើយក៏មកដល់ត្រង់ចំណុចកណ្ដាលនេះក៏បានបុកកង់3បាទពេញទំហឹងតែម្ដងបាទបណ្ដាលកង់3កន្លាប់ផ្ងាជើងតែម្ដងប្រិមិត្តបាទហើយដែលទីតាំងកើតហេតុហ្នឹងគឺនៅតាមបណ្ដោយផ្លូវ315ក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញហើយជុំវិញនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសធ្ងន់ផងដែរបាទគឺជាអ្នកបើកម៉ូតូប្រិមិត្តបាទម៉ូតូត្រីមសង់
bà lời qua đã thưa ca cho cha nếu về mất bằng và có cặp phong đã thuê ca cho cha đó sai khné với mất ba ai dạng na vinh cờ dương là toàn đăng đá và hờ dương tục tua này ti và ai khang ở sầm mặt cây và hờ đầm bay ở thuê ca và to thế với mất và họ có na với mất đây trong này về lia đồng biên đồng lái cho room tam đan tu sơn à rồi cặp sai to rồi bỏ ông ở phía sau bờ đồng biên đã tham nhũ ở khi ông bắt bớt room chẳng còn càng nghĩ sum thuê ca bớt bên trong là ca lai trong bên này rồi bỏ miền lùm ất dương thuê ca áp để lấy cái hạt đồng bò đã tham nhũ và sum học quân.